ប្រិយមិត្តយើងមកបន្តតាមដាននៅព័ត៌មានថ្មីៗជាបន្តទៅទៀតហើយសម្រាប់ពេលនេះដែរ Channel នេះទុកលេងយូក៏មានអត្ថបទព័ត៌មានថ្មីទៀតសម្រាប់ចែករំលែកទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ដែលព័ត៌មានថ្មីនេះពាក់ព័ន្ធទៅនឹងនៅទីបំផុតឥណ្ឌាដាក់ឲ្យប្រើប្រាស់ថ្នាំព្យាបាលជំងឺ COVID-19 2DG ជាលើកដំបូងដែលអាចព្យាបាលអ្នកជំងឺឲ្យឆាប់ជាសះស្បើយប្រិយមិត្តចង់ជ្រាបសេចក្តីល្មិតនៃព័ត៌មាននេះកាន់តែច្បាស់បន្ថែមទៀតនោះសូមតាមដានទាំងអស់គ្នាជាមួយនឹង Channel នេះទុកលេងយូរដ្ឋមន្ត្រីការពារជាតិឥណ្ឌាលោករ៉ាច់ណាក់ស៊ីននិងរដ្ឋមន្ត្រីសុខាភិបាលលោកហាសវ៉ាដាននៅថ្ងៃច័ន្ទនេះបានបញ្ចេញបាញ់ដំបូងនៃថ្នាំ 2DG ប្រឆាំងជំងឺ COVID-19 ដែលអភិវឌ្ឍឡើងដោយអង្គការស្រាវជ្រាវនិងការអភិវឌ្ឍផ្នែកការពារជាតិ DRDO នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានឥណ្ឌានៅល្ងាចថ្ងៃច័ន្ទទី17ខែឧសភាឆ្នាំ2021លោកហាសវ៉ាដានបានបញ្ជាក់ថាថ្នាំ 2DG បានក្លាយជាថ្នាំប្រឆាំង COVID-19 ផលិតនៅក្នុងស្រុកដំបូងបំផុតរបស់ឥណ្ឌាដែលត្រូវបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការខណៈអង្គការ DRDO បានដើរតួនាទីយ៉ាងសំខាន់នៅក្នុងការប្រយុទ្ធប្រឆាំងជាមួយ COVID-19 ហើយថ្នាំដែលទើបផលិតបានជោគជ័យនេះនឹងមិនត្រឹមតែជួយឥណ្ឌាតែប៉ុណ្ណោះទេតែវានឹងអាចត្រូវបានប្រើប្រាស់ក្នុងការប្រយុទ្ធប្រឆាំងជាមួយជំងឺឆ្លងដ៏កាចសាហាវមួយនេះជាលក្ខណៈសកលផងដែរគូបញ្ជាក់ថាកាលពីថ្ងៃទី8ខែឧសភាក្រសួងការពារជាតិឥណ្ឌាបានបង្ហាញលទ្ធផលធ្វើតេស្តថ្នាំឃើញថាថ្នាំ 2DG មានសមត្ថភាពអាចព្យាបាលអ្នកជំងឺ COVID-19 ឲ្យឆាប់ជាសះស្បើយបានលឿនរហ័សនិងអាចកាត់បន្ថយរយៈពេលសម្រាប់ព្យាបាលដែលពឹងលើការប្រើអុកស៊ីសែនផងដែរថ្នាំ 2DG ត្រូវបានអនុម័តឲ្យប្រើប្រាស់ក្នុងករណីបន្ទាន់ដោយអាជ្ញាធរនាយកករឥណ្ឌាសម្រាប់ការព្យាបាលជំងឺ COVID-19 មានរោគសញ្ញាពីមធ្យមទៅធ្ងន់ធ្ងរប្រិយមិត្តព័ត៌មាននេះផងដែរក៏ឈានមកដល់ទីបញ្ចប់ឥឡូវនេះសូមបង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2ជាបន្តដែលព័ត៌មានទី2នេះពាក់ព័ន្ធទៅនឹងWHO បាននិយាយថាការធ្វើតេស្តមេរោគ COVID-19 នៅប្រទេសឥណ្ឌានៅមានកម្រិតខ្ពស់ទោះបីជាប្រទេសនេះមានការឆ្លងធ្លាក់ចុះប៉ុន្មានថ្ងៃនេះក៏ដោយប្រិយមិត្តចង់ជ្រាបសេចក្តីល្មិតនៃព័ត៌មាននេះកាន់តែច្បាស់បន្ថែមទៀតនោះសូមតាមដានទាំងអស់គ្នាជាមួយនឹង Channel នេះទុកលេងយូប្រទេសឥណ្ឌាកាលពីថ្ងៃច័ន្ទទី17ខែឧសភាឆ្នាំ2021នេះបានរាយការណ៍អំពីការធ្លាក់ចុះនៅករណីឆ្លងជំងឺ COVID-19 ទោះបីជាចំនួនអ្នកស្លាប់ប្រចាំថ្ងៃនៅតែមានលើសពី 4,000 នាក់ប៉ុន្តែអ្នកជំនាញបានប្រមានថាការធ្លាក់ចុះនៃចំនួនអ្នកឆ្លងនេះគឺមិនអាចជឿទុកចិត្តបាននៅឡើយដោយសារតែខ្វះការធ្វើតេស្តនៅតាមតំបន់ជនបទដែលជាទីកន្លែងដែលវីរុសរាលដាលយ៉ាងឆាប់រហ័សគួរបញ្ជាក់ថាអស់រយៈពេលជាច្រើនសប្តាហ៍មកហើយចំនួនអ្នកឆ្លងនៅលើពិភពលោកមិនមានភាពប្រែប្រួលនោះឡើយប៉ុន្តែឥណ្ឌាបានក្លាយជាប្រទេសមួយដែលកំពុងតែរងគ្រោះខ្លាំងជាងគេដោយសារការរាតត្បាតនៃជំងឺនេះហើយមេរោគថ្មីដែលត្រូវបានរកឃើញជាបន្តបន្ទាប់ជាពិសេសការរីកសាយភាយនៃវីរុសថ្មីប្រភេទ B1617 នឹងមាននៅការឆ្លងកាន់តែកើនឡើងជាង 40,000 នាក់ជារៀងរាល់ថ្ងៃបើយោងតាមអង្គការសុខភាពពិភពលោកបានលើកឡើងថាការធ្វើតេស្តនៅតែមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងរដ្ឋមួយចំនួននៃប្រទេសឥណ្ឌាហើយការធ្វើតេស្តដោយខ្លួនឯងគឺមិនអាចយកជាការបានឡើយដោយការធ្វើតេស្តត្រូវយកតាមបរិបទនៃការធ្វើតេស្តថាតើធ្វើតេស្តប៉ុន្មានត្រូវបានធ្វើនិងការធ្វើតេស្តរកឃើញអត្រាភាពវិជ្ជមានការឆ្លងនៅក្នុងប្រទេសឥណ្ឌាបានចាប់ផ្ដើមថយចុះកាលពីសប្តាហ៍មុនការឆ្លងថ្មីក្នុងរយៈពេល24ម៉ោងត្រូវបានក្រសួងសុខាភិបាលរាយការណ៍ថាមានចំនួន 281,386 នាក់នៅថ្ងៃច័ន្ទដោយធ្លាក់ចុះក្រោម 30,000 ជាលើកដំបូងចាប់តាំងពីថ្ងៃទី21ខែមេសាចំនួនអ្នកស្លាប់ប្រចាំថ្ងៃមានចំនួន 4,106 នាក់តាមអត្រាបច្ចុប្បន្នចំនួនសរុបនៃប្រទេសឥណ្ឌាចាប់តាំងពីការរីករាលដាលបានកើតឡើងក្នុងរយៈពេល1ឆ្នាំកន្លះមកនេះចំនួនអ្នកឆ្លងសរុបកើនឡើងជាង25លានករណីក្នុងរយៈពេល2ទៅ3ថ្ងៃខាងមុខប៉ុណ្ណោះក្នុងចំនួនអ្នកស្លាប់សរុបមានចំនួន 274,390 នាក់
ប្រិយមិត្តព័ត៌មាននេះផងដែរក៏ឈានមកដល់ទីបញ្ចប់ជាចុងក្រោយ Channel សុកលេងញូក៏សូមថ្លែងអំណរគុណទៅដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដានព័ត៌មានរបស់ Channel សុកលេងញូនិងដើម្បីទទួលបានវីដេអូថ្មីៗឬព័ត៌មានថ្មីៗជាបន្តទៅទៀតសូមប្រិយមិត្តជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងសូមអរគុណ